ពរិទ្ធពីក្បាលនេះប្រាក់អត់តម្លៃប្រាក់ទៅថាកថាតែពីរអ្នកទៅយូរយូរពីរបីថ្ងៃទៅវិញទៀតមិនកើតទេឆែកមើលសិនចឹងតាបើប្រមមកខាងរូវិញមិនកើតទេតែតាមសិនអាឡូលោកយងមករៀងជាទីស្រឡាញ់ទីស្រឡាញ់ក្បាលឯងទៅយើងប្រើឲ្យពូឯងទៅប្លែប្រែតែថាកណ្ដាលតែពីរអ្នកសោះយូរនឹងយូរពីរបីថ្ងៃឯងតោះទៅវិញទៀតម៉ាច់លោកយងមករៀងនឹកខ្ញុំមែននេះក្បាលឯងទៅយើងមិននិយាយលេងសើចជាមួយឯងទេឯងនៅណាហ្នឹងកំពុងនៅស្ដាប់បទធរបងបាយឯងថាតែយើងមិនដឹងហ៎ឯងកំពុងទៅក្នុងរាប់មិនលោកយងមករៀងដឹងយើងបានបង្កកាមេរ៉ា B6 នៅក្នុងពលានឯងហើយឯងទៅណាក៏យើងដឹងដែរឆាប់ឡើងមកឋានរូបវិញមកបើមិនចឹងទេប្រយ័ត្នយើងកាត់ដាក់ខែអស់អូសុំនៅពីមួយថ្ងៃទៀតសិនលោកយងរេតអើយបាយបាយរឿងប្រាក់ខែចាំគិតតាមក្រោយឥឡូវ DJ សុំបន្តហេជួបប៉ាទីច្បាស់នេះកាទេទៅតាមសិនមកឋានកដាយូខ្លែកតបងໄວសិតតវាសេយូបាពីណាវាចុះខ្លឹមមិនដឹងណាវៃតាមើលទៅឃើញហ្នឹងអឺនេះបាយចឹងតើបើមកឋានរូបវិញសោះមកឋានរូបវិញបើហើយបត់សិនលោកយំរេត DJ សុំលេងតហៀវទៀតអីអើក៏ហៀវដែរហៃហៀវហៀវតែស្បៃប្រាប់ខ្ញុំពួកអើឯងតាពួកជក់គ្នាអើចិត្តទៅប្រាប់ប្រាប់ទៅទីឡងឯហ្នឹងគុណឯងចិត្តល្អទិញអីប្រលឹះឲ្យអើហូបដែរអូគ្មានថ្ងៃណាមកដល់ទេអើអើយណែប្រលឹះអស់តុកអស់អីទៅកុំទៅណែអត់ប្រយោជន៍ពេកអើឯងនេះគូចឹងណាទៅលឿនណាលើកអស់មេចិត្តភ្លៀងនេះអូតែឯងហ្នឹងមកមិនបាច់ធ្វើមិនបាច់អីទេនាំទៅហត់ហ្នឹងទុកឲ្យអើធ្វើតែឯងទៅបានទេម្នាក់មកឯងទៅតបាយហើយសោះឥឡូវខ្ញុំទៀតនេះអើខ្ញុំដែរតាបើចឹងត្រូវប៉ក់ហ្មងឯងឯងរត់ជិះម៉ូតូទៅផ្សារទីអីទីគេមកលួយមកចឹងនំស្រស់ស្លៃព្រោះតាទីឬជាបង្អែមខ្មែរឆ្ងាញ់ផលិតនៅប្រទេសកម្ពុជាតាមស្តង់ដារម្ហូបអាហារពិភពលោកមានក្រុមហ៊ុនដើមនិងមានឈ្មោះបោះសម្លេងជាង100ឆ្នាំមកហើយនៅសហរដ្ឋអាមេរិកនំស្រស់ស្លៃព្រោះតាទីចែករំលែកភាពរីករាយជាមួយរសជាតិបង្អែមខ្មែរសម្រាប់អាជីវករចង់កម្មង់នំស្រស់ស្លៃព្រោះតាទីបដំលក់រាយបន្តសូមតាក់ទងតាមលេខទូរស័ព្ទនេះអាយជួយទៅតាមទ្រូដឹងគ្នាហើយអូខ្ញុំសុំតោះលោកយំរេតលោកកខ្ញុំលែងហ៊ានចូលក្លឹបទៀតហើយណាថាយើងខឹងឬហ្នឹងខឹងរឿងអីវិញចុះយើងខឹងថាពួកឯងនេះចូលក្លឹបមិនណាយើងទៅផងឯងនឹងចូលក្លឹបមិនសบายហេអើយឥឡូវទៅអត់ចំហាយនេះអូមិនសบายអូតោះចូលក្លឹបវិញហើយអូសិនលោកយំចាំយប់ចាំយើងទៅក៏បានណាតែសំខាន់ឥឡូវយើងមានកិច្ចការដែលត្រូវធ្វើអូយកិច្ចការស្អីចាំធ្វើថ្ងៃក្រោយមកយើងត្រូវតែធ្វើថ្ងៃហ្នឹងជាដាច់ខាតណាតោះទៅមើលមកអូយឈ្ងុយណាស់ឯងអើយហូបឯងហូបអឯងហូបដែរណាណាឯងណាស់ឯងណាស់ឯងកូនឲ្យកូនឪហាវដល់ហ្នឹងហីឪមួយថ្ងៃមួយថ្ងៃលឺតែហាវឯងបែរគាត់ទៀតឲ្យគាត់ចេញពីមុខវត្តយើងឲ្យឆ្ងាយហ្នឹងឯង
អរគុណណាកូនមកដុំនេះឪឆ្អែតបាន2បងថ្ងៃយោថ្ងៃញ៉ាហ្នឹងអឺព្រៃមន់មកគ្នាវាឲ្យឪវាមួយទៅអត់វាសុកចិត្តចាក់ចោលតែ2ណាស់នៃប្រពន្ធវាអត់បានទេអេលោកជំរាលោកជំរាចាក់ចិត្តមើលចិត្តមើលលោកជំរាអញចង់ធ្វើអីនោះមិនចង់ធ្វើស្អីចុកកាច់ម្បាក់កោពួកវាអស់វាទៅថាងរក់ហើយដាក់ចុងចាក់ខ្លាញ់រុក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 ពួកវាអើយឥឡូវទៅចាក់ចិត្តសិនទៅខ្ញុំក៏ចង់ធ្វើដូចលោកជំរាដែរតែជីវិតគេមិនតន់អស់តែពេលអស់ជីវិតចាំយើងដាក់ទោសគេមួយឆ្ងាញ់ដៃហ្មងអូអញ្ចឹងក៏បានដែរទៅថាងរក់វិញត្រៀមយ៉ាឲ្យច្រើនបត់ខ្លាញ់ឲ្យក្តៅហើយសំលៀកបំពាក់មកទុករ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 ុកពីរអ្នកវាហ្នឹងតោះក្រាប់អេលោកយមរាជអីកូនញ៉ាម្លែនៅមើលពីរអ្នកហ្នឹងសិនចាំយប់ចាំទៅចាំក៏បានណាអូយដូចជាមិនធ្វើអ្វីងឹតងឹតមុខនេះណែកូនណាឲ្យលើកអស់ទៅប៉ុណ្្នឹងសិនបានណាឲ្យដូចជាអត់សូវស្រួលខ្លួនសោះនេះអើទេលោកអីអោះកុំខ្ជិលទេយ៉ាងណាអត់បានទេវល់វល់មកអមតែវៃកូនណាជួយឲ្យផងកូនទុកអីឲ្យកូនអីអូយក៏ប្រែអញ្ចឹងក៏ខ្ជិលលោកអោជុំយូរទៅសម្រាប់ផងកំដឹងនេះអើមិនបាច់ទៅមើលគាត់ទេកុំឲ្យគាត់បានចិត្តមកអីហត់តើអីហត់តើហ៊ីឲ្យវាស្លាប់ពេញបែរណាវាអត់ទៅមើលទៀតអ្នកនេះអកណើតមែនណាហេលោកយំរាជកំទាន់ភ័យមើលតាហ្នឹងគាត់មិនទាន់អស់អាយុទេតាបន្តិចទៀតមានគេមកជួយគាត់ហើយអឺហើយអឺអីបងសៃមកមែនដែរអូបងហើយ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 ចាំបងអូបងហើយបងហើយបងហើយគេលេងបងហើយអូយបងសៃមកមានប្រាប់អូនសោះហើយមិនដបងហ្នឹងយើងថាមកទេមិនតែនឹកប៉ាពេកក៏ឈិតមកលេងគាត់ទៅអីតិចបងឃើញអើស្លាប់ទេអីទេណែហើយពួកឯងទៅវត្តទៅអីហើយនៅណាអូទៅបានមកវត្តបងហើយអីនៅណាអូបងស្រីអីនៅវត្តណែបងស្រីអូណែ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 បងស្រីហាមអត់បងស្រីហាមអត់ហាមអត់ហាមអត់បងស្រីហាមអត់អាបងហាមអត់ហាមអត់ហាមអត់នៅណែខ្លួនបងហើយណែហើយវិតៃពួកឯងណាខ្ញុំចង់ឲ្យបងឯងហូបផ្លូវមួយអានយើងមិនហូបទេយើងហូបអីតាមផ្លូវហើយហើយលើអីនៅណានេះចង់ជប់ឯងនេះបញ្ញត្តិទៅវិញណាអើបងស្រីបងស្រីអូយបងណាអូយដឹកបងនេះអើយឯងនេះប្រពន្ធមួយប្រពន្ធពីរហ្នឹងធ្វើចរិតដូចកូនក្មេងទៀតមើលយើងទៅជប់ឯងអើបងឯងអភ័យឲ្យកាត់អីណាអូគាត់អប់សក់ពេកណាគាត់ប្រដេកលេងម៉ែណែបងថ្លៃត្នេតត្នេឲ្យគាត់ចូលចិត្តមកដេកលេងនៅមុខផ្ទះអញ្ចឹងអើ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 កាត់អីមែនទេមើលដីឡើងស្ដុកស្ដឹងអើកុំកាត់អីណាអើអាផេងឲ្យមិនស្រួលលឿនឡើងជូតឲ្យទៅប៉ែតអើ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 សួរគួរអើបងថ្លៃអើកុំកាត់អីណាប៉ែតថាឲ្យខ្វះជីវជាតិឯងគួរតែទិញអីបើអើហើយទិញហូបអីឆ្ងាញ់ឆ្ងាញ់ឲ្យគាត់ស្ដារទៅណាហើយលុយបងផ្ញើឯងរាល់ខែអន្តាហើយឲ្យក៏ដូចគ្នាលុយដែលខ្ញុំផ្ញើឲ្យមួយខែ4លានហ្នឹងគឺមានចំណែកឲ្យពាក់កដាណាឲ្យចង់ហូបអីឲ្យទិញនឹងទៅកុំទេចាំអស់ចាំខ្ញុំផ្ញើឲ្យទៀតហាមានចំណែកឲ្យពាក់កដាទៀតចាទីមួយក៏អភ័យអត់ជូនឲ្យទេអូអា2លានហ្នឹងហ៎ពេងវាឲ្យឪ2លាន50ម៉ឺនហួរខែអូហើយមហូបមិនដែរឪឪហូបកាត់អត់អូបាននិយាយពីមហូបវិញគេធូរឆ្ងាញ់រាល់ថ្ងៃមានតាំងសាច់គោសាច់មាន់សាច់ជ្រូកហើយពេលដែលឪចង់ហូបអីគេធ្វើឲ្យតង់អស់គ្មានទាស់ចិត្តអីមិនតិចទេបើអញ្ចឹងល្អហើយយើងអរគុណឯងណាបងអូនថ្លៃដែលមើលថែឪបានល្អចាប់ខែក្រោយទៅបងផ្ញើឯង5លានឯងជូនឪទៅ2លានទៅហើយសល់3លានឯងទិញមហូបទៅណាចាំបងថ្លៃបានអញ្ចឹងខ្ញុំទៅសិនណាឲ្យខ្ញុំបញ្ញាព្រោះអីខែនឹងលក់ដាច់ហ៎អ
អីទេសុខសប្បាយតាមផ្លូវណាកូនឪឃើញមកទៅប៉ុណ្្នឹងក៏ឪសប្បាយចិត្តណាស់ដែរចាខ្ញុំទៅសិនណាឪអើទៅសិនណាចាអឺមិនក៏អឺនិយាយល្អពីពួកខ្ញុំអញ្ចឹងទាំងតែវាមិនមែនជាការប៉ិតផងហ្នឹងមែនទេអឺពួកខ្ញុំមិនដែលធ្វើល្អដាក់អឺផងមិនក៏អឺនៅការពារពួកខ្ញុំទៀតហើយអឺដឹងថាបើអឺប្រាប់ការប៉ិតទៅគុនលីទៅគុនលីនឹងមិនលើកឡើងឯពួកឯងទាំងពីរនាក់ទេពុទ្ធអឺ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 ដឹងថាពួកឯងនេះនៅក្មេងមិនយល់សាច់កាយមិនតិចទេចឹងឲ្យមិនប្រកាន់យកទោះអីអីទេណាអីមើលទៅគ្រូសាគេប្រហែលជាមានសុភមង្គលវិញហើយលោកយំរែកខ្ញុំរំភើបដែរនេះខ្ញុំក៏រំភើបដែរតាពីក្លាប់ផាធីតាមិនដឹងយាយឈប់សាឈប់អីនៅអូយខុសសាដាក់គ្មានរឿងអីគួរឲ្យសែនផងមិនសែនទៀតបើខ្ញុំប៉ាចូលប៊ូហ្វេរហងៃឯហ្នឹងហត់ណាស់យាយសាក់ភ្លក់មើលឆ្ងាញ់អត់អូយអីគេហ្នឹងនំស្រស់ស្រឡៃហ្វ្រូតាទេរសជាតិបង្អែមខ្មែរអូយគ្រាន់តែលើឈ្មោះក៏ទៅនឹងតែឆ្ងាញ់ដែរតាក់ញ៉ាំសិនឆ្ងាញ់ម្ល៉េះនំស្រស់ស្រឡៃហ្វ្រូតាទេគឺឆ្ងាញ់អញ្ចឹងរសជាតិបង្អែមខ្មែរពិតៗត្មងអូចាំមើលទីឯច្រើនទុកញ៉ាំទៅយើងត្រឡប់ទៅវិញអូខេយាយដល់ក្រាប់អូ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 មកយាយដល់ក្រាប់អត់អូយតតយាយដល់ក្រាប់អូអូចូលក្លឹបទាំងយមរាជចូលក្លឹបទាំងប្រែតអូក្តាយសិននំស្រូវសាឡៃហ្វ្រូតតាទីចែករំលែកភាពរីករាយជាមួយរសជាតិបង្អែមខ្មែរ